អត់មានពេលចិញ្ចឹមទេឥឡូវនេះមានមន់ខ្ចីខ្ចីត្រូវចិញ្ចឹមបាន3 4គ្រាប់ក៏ប៉ុន្តែយើងអត់មានពេលចិញ្ចឹមទុកមកកដប់សិនពងប៉នៅឡើងសាច់ផងពួកខ្ចីខ្ចីអស់ហ្នឹងសម្រាប់ផ្សែងក្រហមយើងអាចចិញ្ចឹមវាបានមួយគ្រាប់ភាសាអីនេះការងារដែលត្រូវធ្វើគឺទី1កាត់ស្មៅនេះឲ្យរៀលដើម្បីយើងធ្វើទ្រុងថ្មីនៅម្ដុំទៅហ្នឹងនេះធ្វើមកជួរហ្នឹងបាទទ្រុងថ្មីទ្រុងថ្មីជូតទឹកហាថ្ងៃបាន2គ្រាប់ហើយកូនមន់បញ្ចេញមកក្រៅទ្រុងអស់ហើយមកអស់ហើយចុយម៉ាយពេញទឹកពេញដីបរហើយកូនមន់ពេញទឹកពេញដីច្រើនណាស់ហើយកំពុងតរើនេះបាទកំពុងតរើទ្រុងនេះដើម្បីយកទៅធ្វើកន្លែងមិញរើទ្រុងនេះយកទៅធ្វើកន្លែងមិញនេះពួកអស់នេះបញ្ចេញមកក្រៅអស់អឺតា